សម្ពោធអគារថ្មីនិងសមិទ្ធផលនៅវត្តអង្គជ័យបាទឯកឧត្តមបណ្ឌិតប៉ែនស៊ីម៉នទេសរដ្ឋមន្ត្រីនិងជាទីប្រឹក្សាផ្ទាល់សម្ដេចតេជោហ៊ុនសែននៅព្រឹកថ្ងៃអាទិត្យ5រោចខែចេះបាទត្រូវថ្ងៃទី3មិថុនាឆ្នាំ2018ម្សិលមិញនេះបានអញ្ជើញជាអធិបតីភាពក្នុងវិធីដាក់សម្ពោធឲ្យប្រើប្រាស់អគារថ្មីមួយខ្នងដែលមានកម្ពស់2ជាន់ស្មើនឹង10បន្ទប់ស្ថិតនៅវិទ្យាល័យអង្គរជ័យមិនមែនអង្គជ័យទេណាអង្គរជ័យរួមនឹងសមិទ្ធផលនានាក្នុងវត្តអង្គរជ័យដែលស្ថិតក្នុងឃុំអង្គរជ័យស្រុកអង្គរជ័យខេត្តកំពតលោកកឹមបូណាអភិបាលនៃគណៈអភិបាលស្រុកអង្គរជ័យបានមានប្រសាសន៍ថាវិស័យអប់រំក្នុងស្រុកអង្គរជ័យមាន2កម្រិតបាទពីមតីសិក្សាដល់ថ្នាក់វិទ្យាល័យសាលាវិទ្យាល័យមានចំនួន5កន្លែងអនុវិទ្យាល័យមាន10កន្លែងចំណែកបឋមសិក្សាមាន43កន្លែងនិងមានអគារសិក្សាសរុប153ខ្នងស្មើនឹង743បន្ទប់ទាំងនេះសុទ្ធតែជាអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោហ៊ុនសែននិងលោកជំទាវប្រតិភិបណ្ឌិតតាមរយៈឯកឧត្តមបណ្ឌិតប៉ែនស៊ីម៉នក្នុងឱកាសនេះដែរឯកឧត្តមបណ្ឌិតប៉ែនស៊ីម៉នបាននាំមកនៅការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចតេជោហ៊ុនសែននិងសម្ដេចប្រតិភិបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនចំពោះប្រជាពលរដ្ឋដែលជានាយកការសម្ដេចទាំងពីរតែងតែបានយកចិត្តទុកដាក់ពីសុខទុក្ខក៏ដូចជាក្តីកង្វល់រួមនឹងបញ្ហាប្រឈមនានាជាពិសេសទៅទៀតនោះក៏សម្មានការសំណងពររបស់ប្រជាពលរដ្ឋនឹងហើយនឹងបានខិតខំដោះស្រាយរាល់ការលំបាកផ្សេងៗព្រមទាំងជំរុញល្បឿននៃការអភិវឌ្ឍប្រទេសជាតិឆ្ពោះទៅការភាពរីចម្រើននិងកាត់បន្ថយបាននៅភាពក្រីក្ររបស់ប្រជាពលរដ្ឋជាបន្តបន្តឯឧត្តមបណ្ឌិតប៉ែនស៊ីម៉នបានចាត់ទុកអគារសិក្សាថ្មីនេះគឺជាសមិទ្ធផលថ្មីមួយទៀតក្នុងការរួមចំណែកដល់ការអភិវឌ្ឍវិស័យអប់រំនៅក្នុងស្រុកអង្គរជ័យឯឧត្តមក៏បានផ្ដាំផ្ញើដល់អាជ្ញាធរប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូសិស្សានុសិស្សត្រូវរួមគ្នាថែរក្សានៅសមិទ្ធផលនានាដែលមានក្នុងមូលដ្ឋានកន្លងមកពិសេសអគារសិក្សាដែលបានសម្ពោធដោយប្រើប្រាស់បាទនៅពេលនេះដើម្បីជាប្រយោជន៍ទុកឲ្យកូនចៅបានចូលសិក្សារៀនសូត្រយូរអង្វែងឯឧត្តមប៉ែនស៊ីម៉នបានមានប្រសាសន៍បន្តទៀតថាតាមរយៈគោលនយោបាយយុទ្ធសាស្ត្ររបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោហ៊ុនសែនបាននាំមកនូវសុខសន្តិភាពស្ថិរភាពនយោបាយផ្ទៃក្នុងបានល្អប្រសើររួមនឹងការកសាងបាននូវសមិទ្ធផលធំធំជាច្រើនទៀតជូនជាតិនិងប្រជាពលរដ្ឋដែលក្នុងនោះសម្ដេចបានខិតខំយកចិត្តទុកដាក់បង្កើតការងារជូនប្រជាពលរដ្ឋឲ្យបានកាន់តែច្រើនឡើងដើម្បីបង្កើនជីវភាពឲ្យបានល្អប្រសើរជាបណ្ដាបណ្ដាតាមរយៈការគៀងគរប្រភពទុននិងតេទៀងដៃគូវិនិយោគទុនបង្កើតរោងចក្រសហគ្រាសមករកស៊ីនៅកម្ពុជាឲ្យកាន់តែច្រើនឡើងថែមទៀតឯដល់បណ្ឌិតប៉ែនស៊ីម៉នបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់ឲ្យចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលប្រព្រឹត្តនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះឲ្យបានគ្រប់គ្រប់គ្នាដើម្បីជ្រើសរើសថ្នាក់ដឹកនាំដែលខ្លួនពេញចិត្តក្នុងនោះដែរសមិទ្ធផលនៅខេត្តកំពតគឺមានការកើនឡើងបាទដោយសារការមានសន្តិភាពបាទទើបមានការអភិវឌ្ឍអញ្ចឹងការអភិវឌ្ឍដែលដំបូងទីគឺផ្ដល់ទៅលើគេហៅថាបញ្ញាញាណគឺការរៀនសូត្រចេះដឹងពីធនធានមនុស្សបាទការអប់រំនេះឯងបាទកាលណាយើងមានធនធានមនុស្សយើងអាចទៅរកទៅធ្វើការបាទទៅវិនិច្ឆ័យកិច្ចការងាររបររោស៊ីផ្សេងៗបានតែបើសិនជាយើងខ្វះចំណេះដឹងទេទៅសេតាអសរខ្មែរមិនត្រូវផងបាទចំណុចនេះធ្វើឲ្យប៉ះពាល់ដល់កិច្ចសន្តិភាពរបស់ជាតិខ្មែរដោយសពថ្ងៃនេះបាទយើងឃើញថាតាមរយៈ Facebook មួយចំនួនបាទសេគឺមិនដឹងជាអសរស្អីទេបាទគឺនៅតែមិនចេះទទួលស្គាល់មិនចេះកែកំហុសរបស់ខ្លួនហើយមិនចេះ edit ឡើងវិញអញ្ចឹងនិយាយថាចេះតែប្រើធ្វើទៅហើយមើលទៅបាទអត់ចេះសរសេរឲ្យត្រូវដើម្បីឲ្យកូនខ្លួនឯងនឹងចេះចាំបាទដើម្បីឲ្យកូនខ្លួនឯងនឹងមានគំនិតល្អបរិបូរទៅថ្ងៃក្រោយពង្រឹងចំណេះដឹងកូនខ្លួនឯងអត់ទេគាត់គិតថាសរសេរខុសទៅចា៎គាត់មិនមើលឲ្យមិន edit ឡើងវិញទេចា៎បាទទៅហើយគាត់តាមបន្ទុះមកទូរស័ព្ទនឹងលោតចេញលោតចុះចុះ edit បានតើគេហៅថាកំណែចា៎ពាក្យខ្មែរគេថាចូលទៅកែបានតើចា៎ឬថ្ងៃគេមិនចូលទៅកែទៅទុកឲ្យខុសឲ្យគេបោះខ្មាស់គេចា៎បាទយើងមានរឿងអីបន្ត